ក្នុង3រាជរដ្ឋាភិបាលឲ្យដឹងថាដំឡៃសម្បត្តិដែលលួឲ្យភ្នៅទេសចរបរទេសចូលទេសនាប្រាសាទអង្គររយៈពេលជាង20ឆ្នាំមកហើយនោះគឺថោកជាងគេបើប្រៀបធៀបទៅនឹងប្រទេសជាច្រើននៅក្នុងពិភពលោកដោយហេតុផលនេះរដ្ឋាភិបាលសម្រេចប្រកាសដំឡើងថ្លៃសម្បត្តិចូលទេសនាដំបន់អង្គរបន្ថែមទៀតសូមអញ្ជើញលោកអ្នកនាងទេសនាសក្តិរីការរបស់លោកហងសាវយុទ្ធអំពីរឿងនេះ មន្ត្រីក្រសួងសេដ្ឋកិច្ចនិងហិរញ្ញវត្ថុរួមជាមួយនឹងគृស្ថានអង្គរបានធ្វើសន្និសិទសារព័ត៌មានប្រកាសឲ្យសាធារណជនដឹងថាថ្លៃសម្បត់សម្រាប់ភ្ញៀវទេសចរបរទេសម្នាក់ចូលទេសនាអង្គរដែលធ្លាប់តែ20ដុល្លារក្នុងមួយថ្ងៃឥឡូវនេះបានឡើងទៅដល់37ដុល្លារហើយ សិក្ដីប្រកាសព័ត៌មានរបស់គ្រឹះស្ថានអង្គរទទួលបន្ទុកផ្នែកលក់សម្បត្តិឲ្យដឹងថាតម្លៃលក់សម្បត្តិជួលទេសនាអង្គររយៈពេលមួយថ្ងៃដែលពីមុនថ្លៃតែ20ដុល្លារនឹងដំឡើងទៅ37ដុល្លារសម្រាប់សម្បត្តិជួលទេសនាអង្គររយៈពេល3ថ្ងៃដែលពីមុនថ្លៃតែ42ដុល្លារនឹងដំឡើងទៅ62ដុល្លារហើយសម្រាប់ជួលទេសនា7ថ្ងៃដែលពីមុនថ្លៃ60ដុល្លារនឹងដំឡើងទៅ72ដុល្លារចាប់ពីថ្ងៃទី1ខែកុម្ភៈតទៅ អនុរដ្ឋលេខាធិការក្រសួងសេដ្ឋកិច្ចហិរញ្ញវត្ថុនឹងជាប្រធានក្រុមប្រឹក្សាពិបាលនៃគ្រឹះស្ថានអង្គរលោកឈូនសុភិបថ្លែងនៅក្នុងសនសុទ្ធកាសែតកាលពីថ្ងៃទី31ខែមករាដោយអះអាងថាការដំណើរថ្លៃសម្បត្តិទស្សនាអង្គរនេះគឺប្អាយលើលទ្ធផលសិក្សាដែលបង្ហាញថាថ្លៃលក់សម្បត្តិឲ្យភ្ញៀវបរទេសចូលទស្សនាអង្គរគឺនៅថោកជាងប្រទេសដទៃទៀតនៅក្នុងពិភពលោក ចំណែកអនុរដ្ឋលេខាធិការក្រសួងសេដ្ឋកិច្ចហិរញ្ញវត្ថុនឹងជាអនុប្រធានក្រុមប្រឹក្សាពិភาลគ្រឹះស្ថានអង្គរលោកសុងតុងហាប់មានប្រសាសន៍ថាតំបន់ទេសចរបានកើនឡើងមានផ្លូវល្អស្អាតច្រើនជាងពីពេលមុនហើយបើគិតពីអតិផលណានៃប្រាក់20ដុល្លារសម្រាប់ភ្ញៀវទេសចរម្នាក់ចូលទស្សនាអង្គរមួយថ្ងៃកាលពី22ឆ្នាំមុនមកដល់ឆ្នាំ2016គឺតម្លៃពិតរបស់វាចំនួន32ដុល្លារទៅហើយ20ដុល្លារកាលពីជំនាន់នោះ គាត់ទៅមើលអរមណីយដ្ឋានកហ្នឹងគាត់មើលបានតែវង់តូចទេប្រហែលជា20ទៅ10ទៅ20បសារតែប៉ុណ្ណោះគាត់គួរអត់តមានហេដ្ឋារចនាសម្ព័ន្ធឯផ្លូវអីចូលទៅដល់កន្លែងសាធអស់នោះទេប៉ុន្តែឥឡូវនេះរហូតដល់ឥឡូវនេះយើងបានធ្វើការកែសម្រួលនៅហេដ្ឋារចនាសម្ព័ន្ធពិសេសផ្លូវថ្ណល់ឯទីច្រើន ទោះជាយ៉ាងណាអ្នកតំណាងរាជមក២គណៈបពប្រឆាំងបានរិះគន់ទលើរដ្ឋថាភិบาลដែលដំឡើងថ្លៃសម្បត្តិចូលទស្សនាអង្គនេះអនុប្រធានគណៈកម្មការសេដ្ឋកិច្ចហិរញ្ញវត្ថុធនធានគានិងសាវនកម្មនៃរដ្ឋសភាលោកសុនឆៃបានលើកឡើងថាភញូវទេស្ចរបរទេសដែលមកលេងស្រុកខ្មែរគឺមិនកំណាញ់ក្នុងការចាយលុយទិញសម្បត្តិចូលមើលអង្គនោះទេ ពន្តែលោកចង់ស៊ូថាមុននឹងដំឡើងថ្លៃលក់សម្បត្តិចូលទេសនាអង្គរនោះតើរដ្ឋាភិបាលបានសិក្សាអំពីការប៉ះពាល់នេនីបានសពជ្រុងជ្រោយព្រមទាំងពង្រឹងផ្នែកបម្រើសេវាក្នុងគ្រប់ក្រងចំណូលនោះឲ្យចូលទូក្នុងថាវិការជាតិបានត្រឹមត្រូវហើយឬនៅ លោកសុនឆៃឲ្យដឹងថាការដំឡើងថ្លៃសម្បត្តិចូលទេសនាអង្គរនេះគឺគណៈកម្មការរបស់លោកមានកម្រងនឹងជួបសួរដេញដោលតូវរដ្ឋមន្ត្រីក្រសួងសេដ្ឋកិច្ចហិរញ្ញវត្ថុហើយក៏ចង់ធ្វើសាវនកម្មជំវិញការប្រមូលចំណូលពីការលក់សម្បត្តិនោះផងដែរខ្ញុំហងសាវយុទ្ធអាស៊ីសេរីរាយការណ៍ពីខេត្តសៀមរាប